ตรวิญមាន143វត្តខ្មែរដោយមានប្រសង់ជាង3000អង្គតាំងពីដើមមកការបង្ហាត់បង្រៀនភាសាខ្មែរបាលីតែងបានវត្តអារាមទាំងឡាយរក្សាការចាត់តាំងតរៀងមកសមាគមប្រសង់សាមគ្គីស្នេហាជាតិខេត្តបានម្ចាស់ការកែសម្រួលនិងធ្វើបច្ចុប្បន្នភាពទាន់ពេលកម្មវិធីសិក្សាឲ្យសមស្របប្រកបដោយលក្ខណៈវិទ្យាសាស្ត្រជាងខេត្តត្រវិញក៏បានទិញផ្សាយច្រើនគោលនយោបាយជំនួយផ្ដល់ថវិកាវិនិយោគអភិវឌ្ឍមូលដ្ឋានសម្ភារៈបម្រើឲ្យការរៀនសូត្ររបស់ប្រសង់និងកូនចៅខ្មែរខ្លឹមសារបង្ហាត់បង្រៀននៅតាមវត្តអារាមទាំងឡាយនិងសាលាមធ្យមសិក្សាបាលីខ្មែរក៏បានកែសម្រួលផ្លាស់ថ្មីលើកកម្ពស់ជាសន្សំនៅគុណភាពបង្រៀននិងរៀនតាមឆ្នាំនីមួយៗផងដែរប្រដេជប្រគុណថៃហៀងនៅស្រុកត្រគូខេត្តត្រវិញក្រោយពីប្រឡងចប់ពុទ្ធិកមធ្យមសិក្សាបឋមភូមិប្រដេជប្រគុណថៃហៀងបានសិក្សាថ្នាក់ពុទ្ធិកមធ្យមសិក្សាទុតិយភូមិនៅវត្តសំរងឯកទីក្រុងត្រវិញជាបន្តទៀត7ឆ្នាំកន្លងក្រោយពីការប្រព្រឹត្តកាយវិការចិត្តឲ្យលុះក្នុងគន្លងធប្រដេជប្រគុណថៃហៀងតែងតែខិតខំរៀនសូត្រនិងសម្រេចជោគជ័យគ្រប់វគ្គសិក្សាទាំងអស់មកភាពដែលបានមកសិក្សារៀនសូត្រនេះគឺតែងបានការសាទរអំពីពុទ្ធបរិស័ទគឺតែងតែគ្រប់គ្រងឧបត្ថម្ភនៅចតុបច្ច័យក៏ដូចជាកម្លាំងចិត្តតែងតែឲ្យខំរៀនសិក្សារៀនសូត្រមិនថាពុទ្ធបរិស័ទទេទាំងលោកគ្រូជាពិសេសគឺលោកគ្រូចៅអធិការគឺព្រះអង្គតែងតែដាស់តឿនក្នុងវិស័យសិក្សារៀនសូត្រដោយសារការដាស់តឿននោះក៏បានផ្ដល់កម្លាំងឲ្យខ្ញុំប្រកាសអាត្មាភាពគឺថាមានការខិតខំសិក្សារៀនសូត្រជានិច្ចឆ្នាំ2020សមាគមប្រសង់សាមគ្គីស្នេហាជាតិខេត្តត្រវិញបានសហការនឹងវត្តនានាលើភូមិសាស្ត្រខេត្តចាត់តាំងបើកពុទ្ធិកសិក្សានិងភាសាខ្មែរ131ថ្នាក់ដោយមានសមណសិស្សនិងសិស្សជាង2700អង្គនឹងរូបក្នុងនោះមាន17ថ្នាក់ពុទ្ធិកមធ្យមសិក្សាទុតិយភូមិដែលមានសមណសិស្សនិងសិស្ស495អង្គនឹងរូបច្រើនឆ្នាំជិតនេះការចាត់តាំងបង្ហាត់បង្រៀននិងប្រឡងបញ្ចប់វគ្គសិក្សាក៏បានសមាគមប្រសង់សាមគ្គីស្នេហាជាតិស្រុកនានានិងខេត្តសហការជាមួយគណៈផ្នែកមានសមត្ថកិច្ចរបស់ភូមិភាគចាត់តាំងមានរបៀបរៀបរយនិងប្រកបដោយវិទ្យាសាស្ត្រជាងផ្ដើមពីនោះគុណភាពបង្រៀននិងរៀនក៏បានយកចិត្តទុកដាក់លើកកម្ពស់ជាងដែរតាំងពីការសិក្សារៀនសូត្រជ្រើសរើសអាចារ្យបង្រៀនក្រុមជួរបង្រៀនហើយនឹងវត្តដែលលោតដាក់សាលារៀននេះសុទ្ធតែក្រុមការចាត់ចែងរបស់សមាគមខេត្តនិងស្រុកทั่វទាំងអស់ដូច្នេះការរៀនដូចនេះកម្មវិធីសិក្សានេះទៀតក៏បានការទទួលស្គាល់ការបញ្ជាអំពីសមាគមពុទ្ធសាសនាវៀតណាមមជ្ឈិមខាងពុទ្ធិកសិក្សារបស់ព្រះសង្ឃខ្មែរនៅទៅវិញនេះគឺបានការទទួលស្គាល់នៅកម្មវិធីសិក្សានឹងពីសមាគមពុទ្ធសាសនាវៀតណាមមជ្ឈិមជាបើកសាលាហើយចូលសូត្រទុកtiềnដល់ឆ្នាំគឺចង់ទៅបើកសាលាគឺគណៈសង្ឃចាត់តាំងគណៈប្រតិភូទៅរវាងសួរសតុកត្រូវរំលឹកបន្តរៀនដែលស្ទើរអារម្មណ៍ប្រសងក្នុងការសិក្សារៀនសូត្រហើយនឹងអប់រំពុទ្ធបរិស័ទដោយកតុកណាក្នុងការបណ្ដុះបណ្ដាលធម្មជាតិមនុស្សហើយអប់រំកូនចៅឲ្យស្រឡាញ់ការសិក្សារៀនសូត្រតាំងពីឆ្នាំ1992ការងារបង្ហាត់បង្រៀនក្នុងវត្តអារាមនានាតែងតែបានខេត្តត្រវិញយកចិត្តទុកដាក់បង្កលក្ខណៈជួយឲ្យសមាគមប្រសង់សាមគ្គីស្នេហាជាតិខេត្តចាត់តាំងបណ្ដាថ្នាក់សិក្សានិងបង្កើតកម្មវិធីបង្ហាត់បង្រៀនឲ្យសមស្របខេត្តត្រវិញបានទិញផ្សាយច្រើនសេចក្តីសម្រេចចិត្តឯកសារណែនាំផ្សព្វផ្សាយការងារបង្ហាត់បង្រៀននិងរៀននៅតាមវត្តអារាមនានាថ្មីបំផុតនៅថ្ងៃទី1វិច្ឆិកាឆ្នាំ2020ក្រុមប្រឹក្សាប្រជាជនខេត្តត្រវិញបានចេញសេចក្តីសម្រេចចិត្តស្តីពីគោលនយោបាយជំនួយគ្រូបង្រៀនបំពេញវិជ្ជាវប្បធម៌ភាសាខ្មែរនៅតាមវត្តខ្មែរទាំងឡាយលើភូមិសាស្ត្រខេត្តយើងមានផែនការបណ្ដុះបណ្ដាលវិជ្ជាខាងគ្រូវិជ្ជាសម្រាប់
รูបង្រៀនភាសាខ្មែរសំខាន់គឺគ្រូវិជ្ជាបង្រៀនភាសាខ្មែរដើម្បីឲ្យក្តាប់ជាប់នៅនៃបែបបង្រៀនស្វែងថ្នាក់នឹងការលើកមេរៀនដើម្បីមកបង្រៀនហ្នឹងឲ្យគ្រូអាចារ្យហ្នឹងមានការថាមុខជំនាញនឹងវិជ្ជាបង្រៀនភាសាខ្មែរហើយគ្រូអាចារ្យហ្នឹងក៏បង្រៀនពុទ្ធិការហូតហើយសមាគមក៏មានវិជ្ជាបំផាក់បំពន់ខាងស្ទះអារម្មណ៍ដល់អាចារ្យបង្រៀនក្នុងទូទាំងខេត្តគឺថាប្រមូលផ្ដុំដើម្បីអប់រំស្ទះអារម្មណ៍នឹងការបង្រៀនភាសាឲ្យវាសមស្របទៅតាមមុខវិជ្ជាដែលសមាគមបានកំណត់ឲ្យត្រឹមត្រូវទៅតាមបែបផែនដែលយើងបានដាក់ចេញគឺមានការអប់រំជារាល់ឆ្នាំចំពោះអាចារ្យបង្រៀនក្រោយពីចូលនិវត្តន៍ឆ្នាំ2005លោកគីងក្វានបានស្ម័គ្រចិត្តចូលរួមបង្ហាត់បង្រៀនឲ្យព្រះសង្ឃនៅវត្តស្វាយសៀមចាស់ស្រុកត្រគូខេត្តត្រវិញប៉ុន្មានឆ្នាំដំបូងចូលរួមបង្ហាត់បង្រៀននៅក្នុងវត្តភាគច្រើនគាត់យកបទពិសោធន៍ចំណេះដឹងដើម្បីប្រគេននិងជូនចំណេះដឹងទាំងអស់នោះដល់ព្រះសង្ឃនិងសាសនានុសិស្សច្រើនឆ្នាំជិតនេះសមាគមព្រះសង្ឃសាមគ្គីស្នេហាជាតិបានសហការនឹងផ្នែកអប់រំចាត់តាំងថ្នាក់ពួកឲ្យគ្រូបង្រៀននៅតាមវត្តអារាមនានាជួយបំពាក់បំពាន់ចំណេះដឹងបន្ថែមក៏ដូចជាវិធីសាស្ត្របង្ហាត់បង្រៀនដែរភេទច្រើនគឺសិស្សនឹងរៀនអក្សរសាស្ត្របានត្រឹមជួនកាលទៅបានថ្នាក់ប្រជាសិក្សាទី3ទី4ចូលមករៀនប្រាំវិន័យហើយអញ្ចឹងទេតួអក្សរបញ្ញាញ្ចនៈអក្ខរវិរុទ្ធអីនោះសកលមិនតង់អត់លំបាកក្នុងការបង្រៀនណាស់អញ្ចឹងទេខ្ញុំក៏បានយកនៅវិធីសាស្ត្រដែលខ្ញុំបានធ្លាប់ឆ្លងសកាត់ពីមុនមកនឹងបង្រៀនទៅតាមសមត្ថភាពសិស្សបាទដែលមានតម្រេះវិជ្ជាផ្នែកខាងប្រជាសិក្សាអក្សរសាស្ត្រមិនស្មើគ្នានឹងធ្វើឲ្យសិស្សទាំងឡាយនោះអាចយល់បានបើតាមមតិខ្ញុំចង់ស្នើឲ្យខាងគណៈសង្ឃនឹងបើកថ្នាក់បំពន់ឲ្យផ្នែកខាងអាចារ្យបង្រៀនបច្ចុប្បន្ននោះមិនមែនតែផ្នែកខាងបព្វជិតទេមានទាំងលោកគ្រូអ្នកគ្រូផងទៅតែចេញពីស្លាហៅថារៀនចប់ថ្នាក់ទីគ្រូវិជ្ជាទី3ចេញបង្រៀនថ្មីទៀតចង់ស្នើឲ្យគណៈសង្ឃស្រុកគណៈសង្ឃខេត្តហ្នឹងបើកបំពន់ហ្នឹងឲ្យបានរាល់ឆ្នាំពេលដែលចិត្តនឹងចូលពវេសនាការហ្នឹងគឺយើងមានការអប់រំចំពោះគ្រូព្រោះថាគ្រូហ្នឹងចេញពីស្លាហ្មងគេហៅថាអប់រំពីចារិយាសម្បត្តិរបស់គ្រូឃើញថាចំណន់គឺខ្វះការគេហៅថាខាងបំពន់ខាងវិជ្ជាគ្រូតែបើយើងទេយើងឃើញថាក្នុងការចូលបង្រៀនសិស្សហ្នឹងក៏គង់មានលំបាកមិនអាចនឹងយើងព្រោះថាបើកវត្តនីមួយឬក៏គណៈមន្ត្រីសង្ឃខេត្តហៅថាសំខាន់គឺថាវិការនៃចំណាយក៏យើងទេមិនអាចនឹងបើកបានច្រើនថ្ងៃបានដូចជាខាងសកលនឹងតាមការដែលគ្រូទាំងអស់ហ្នឹងតែងតែចង់បានជាងដែរពេលអ្នកចង់បានឲ្យបានបំពន់ហៅថាមិនច្រើននោះត្រឹម3ថ្ងៃបានឆ្នាំ2014ខេត្តត្រវិញបង្កើតសាលាមធ្យមសិក្សាបាលីខ្មែរនេះជាសាលាបណ្ដុះបណ្ដាលពិសេសរួមមានប្រព័ន្ធអប់រំអចិន្ត្រៃយ៍ផងភាសាបាលីភាសាខ្មែរនិងធម៌អាវិន័យឲ្យព្រះសង្ឃខ្មែរផងដែលបានប្រឡងចប់កម្រិតអនុវិទ្យាល័យរៀននៅក្នុងសាលានេះក្រៅពីមិនបាច់បង់កម្រៃសិក្សាព្រះសង្ឃនិងសាសនុសិស្សនៅទាំងបានផ្ដល់ជូនអាហារូបករណ៍ជារៀងរាល់ខែទៀតផងតែយើងខ្ញុំស្នើនឹងពុទ្ធិកាហ្នឹងបានថាបខែនគេចាប់អារម្មណ៍ដែលថារេខាថាប្រសងមួយបច្ចុប្បន្ននោះមានមួយចំនួននោះកំពុងរៀនពុទ្ធិកាផងហើយទៅរៀនសាលាតកទៀតក៏មានការលំបាកបន្តិចលំបាកឲ្យខាងសេដ្ឋកិច្ចគ្រួសារក៏ធំខ្សោយអញ្ចឹងបខែននោះយកទៅដាក់បើមានបំណងដូចចំណងដូចហ្នឹងគេអាចគិតចំសាលាបានចេញសាលាមជ្ឈមសាបាលីខ្មែរគឺសម្រាប់ប្រសងរៀនពុទ្ធិកាបាលីផងបានរៀនសកលផងក្នុងសាលានោះមានអាហារូបករណ៍ហើយមានឱកាសរៀនវាងាយស្រួលទៀតមិនថាព្រឹកទៅរៀនពុទ្ធិកាថ្ងៃសៀវទៅរៀនសកលឬយប់ទៅរៀនសកលថាក្នុងសាលានេះសិក្សាពីផ្នែកគឺវៀតណាមមួយនិងខ្មែរមួយ
នឹងเราពុទ្ធកាយក្រៅយើងសិក្សាបានតាខាងផ្នែកអក្សរខ្មែរមួយទេហ្នឹងហើយចំពោះការសិក្សានៅទីនេះអាឃើញថាមានគ្រូចំណាប់ជាច្រើនហើយបានមានថាគាត់មានចំណេះចេះដឹងទូលាយហើយបានផ្ដល់នៅនឹងហៅថានឹងគំនិតផ្សេងដល់យើងហ្នឹងហើយមកមានថាបង្កើតនៅនឹងហៅថាប្រាជ្ញាដល់យើងបានការបង្កើតឡើងនៃសាលាមធ្យមសិក្សាបាលីខ្មែរបានបើកជិញថែបឱកាសរៀនសូត្រឲ្យព្រះសង្ឃកូនចៅខ្មែរនៅខេត្តត្រវិញច្រើនឆ្នាំកន្លងសាលាតែងតែចាប់អារម្មណ៍ដល់ការលើកកម្ពស់គុណភាពបង្រៀនអាស្រ័យដូច្នោះហើយទើបសាលាមធ្យមសិក្សាបាលីខ្មែរត្រវិញតែងតែមានអត្រាសមាណសិស្សនិងសិស្សប្រឡងបញ្ចប់វិទ្យាល័យខ្ពស់បង្គួរគណៈកម្មាធិការប្រជាជនខេត្តនឹងឲ្យយើងជំរើសពីថ្នាក់គឺថ្នាក់ទី1សម្រាប់បងប្អូនហ្នឹងយើងយកទំបាលីគឺថាចប់ទី5យើងមកយើងបង្ហាត់បង្រៀន3ឆ្នាំបើយើងឲ្យសញ្ញាបត្រទី9ពេលខាងប្រសងហ្នឹងគឺថាយកសញ្ញាបត្រដែលចប់បាលីរងហើយនេះចូលមកយើងបង្ហាត់បង្រៀនគ្រូសតទី1ទី2ទី3ហើយចប់នៅចុងឆ្នាំប្រឡងយកសញ្ញាបត្រនៅមធ្យមសិក្សាបាលីខ្មែរអានឹងយើងចូលសាលានឹងសញ្ញាបត្រ2ខាងសកល1និងខាងបាលីខ្មែរ1តាមសមាគមប្រសង់សាមគ្គីស្នេហាជាតិខេត្តត្រវិញឆ្នាំ2020ទូទាំងខេត្តមានសមាណសិស្ស2741អង្គរៀនថ្នាក់វុទ្ទិកសិក្សាភាសាបាលីនិងអក្សរសាស្ត្រខ្មែរពីថ្នាក់ទី1ដល់ថ្នាក់ទី12នៅតាមវត្តអារាមនានាសមាណសិស្ស80អង្គរៀននៅសាលាមធ្យមសិក្សាបាលីខ្មែរនិង73អង្គទៀតកំពុងតែរៀនបរិញ្ញាមហាបរិញ្ញានិងថ្នាក់បណ្ឌិតនៅតាមវិទ្យាស្ថានសាកលវិទ្យាល័យក្នុងនិងក្រៅប្រទេសដំណើរការអភិវឌ្ឍរបស់ខេត្តត្រវិញខាងវិស័យសិក្សាអប់រំបណ្ដុះបណ្ដាលនេះគឺដោយសារប្រយោជន៍នេះមានការកែប្រែកម្មវិធីសិក្សាទាំងពីបែបទាំងសកលផងទាំងពុទ្ធិកាផងទៅបានរដ្ឋផលទៅចាត់ទៅចង់ដូច្នេះជារៀងរាល់ឆ្នាំប្រឡងនៅមណ្ឌលសញ្ញាបត្រគឺមជ្ឈមសិក្សាបឋមភូមិយើងហៅថាកម្រិតទី9នេះហើយនឹងមជ្ឈមសិក្សាទុតិយភូមិឆ្នាំទី2គឺកម្រិតទុតិយភូមិនេះគឺប្រឡងជារៀងរាល់ឆ្នាំខេត្តចាត់តាំងប្រឡងទាំងអស់ហើយដាក់មណ្ឌលប្រឡងទៅតាមវល់ទៅតាមបណ្ដាស្រុកនៅក្នុងខេត្តឧទាហរណ៍ថាពីឆ្នាំកន្លងក៏យើងគណៈសង្ឃខេត្តដាក់មណ្ឌលប្រឡងនៅពិសេសស្រុកទាំងឡំខាងនោះវិលមកដាក់នៅក្រុងទៅវិញដាក់មណ្ឌលថ្មតលពេលខាងមុខនេះប្រសងខ្មែរតាំងពីរៀបចំកម្មវិធីសិក្សាថ្មីនេះមកដល់បច្ចុប្បន្នដោយលទ្ធផលយ៉ាងប្រចាស់ទៅចង់ប្រសងខ្មែរមានចំណេះដឹងទាំងសកលថាจะចំណេះដឹងវាចង់ទូទៅណានៅខាងសកលក៏លោកប្រព្រឹត្តទៅបានខាងពុទ្ធសាសនាលោកបម្រើការបានកម្រិតសិក្សាតាំងពីនៅរហូតដល់នោះប្រសងខ្មែរទៅយើងនឹងមានអង្គការលើកនៅកម្រិតបណ្ឌិតមានបណ្ឌិតបានមួយហើយកម្រិតមហាបរិញ្ញាអានោះកម្រិតច្រើនដែរខេត្តត្រវិញបានកំណត់ថាការអប់រំព្រះសង្ឃជាចំណែកមួយសំខាន់ក្នុងការអភិវឌ្ឍវិស័យអប់រំជនជាតិនិយាយរួមតាំងពីឆ្នាំ1992មកដល់ពេលនេះខេត្តត្រវិញមានច្រើនគោលនយោបាយលើកទឹកចិត្តជំនួយថវិកាមួយចំណែកឲ្យសកម្មភាពបង្ហាត់បង្រៀននៅតាមវត្តអារាមនានាក្នុងនោះការបង្កើតឡើងនៃគ្រឹះស្ថានអប់រំពិសេសបាលីខ្មែរបានឆ្លើយតបនៅបំណងប្រាថ្នាបង្កើតឱកាសរៀនសូត្រថែមឲ្យព្រះសង្ឃនិងកូនចៅខ្មែរប្រការនេះមិនត្រឹមតែបង្កើតបានការគាំទ្រយ៉ាងខ្លាំងរបស់មាមីងខ្មែរប៉ុណ្ណោះទេតែនៅថែមទាំងមានអត្ថន័យច្រើនរួមចំណែកលើកកម្ពស់ប្រជាបញ្ញាបង្កជាប្រភពធនធានមនុស្សបម្រើឲ្យការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់ខេត្តត្រវិញនិយាយរួមទៀតផង